ទឹកនៃបងក៏ស្រមិនជុំអ្វីក្នុងយ៉ាងទាំងគិតប្រជុំតែអ្វីៗត្រូវបានបញ្ចប់តែអ្វីៗប្រែคล้ายអស់ន័យព្រោះតែស្លាប់វាឆ្ងាយពីដៃបងនៅចាំរៀបទាំងអស់ក៏ពេលនេះវាខ្លាចជាស្បៃថ្ងៃ15ខែកញ្ញា2008គឺជាថ្ងៃដែលយើងផ្ដើមនឹងនិស័យគួរឲ្យស្ដាយត្រូវបញ្ចប់នៅក្នុងពេលមួយដ៏ខ្លីថ្ងៃ11ខែតុលា2013បងក៏ត្រូវបានបងអូនជាមនុស្សដ៏មានតម្លៃរយៈពេល5ឆ្នាំនិង26ថ្ងៃអ្វីទាំងអស់ត្រូវបញ្ចប់ដោយគេកំចូលក្នុងដីមិនអាចគង់ចូលវាឡើងសាច់ជាថ្មីហើយបងចង់ដឹងណាស់ថាមកពីហេតុអ្វីធ្វើបានអូនសម្រេចចិត្តកាន់អញនៅសេចក្ដីអូនឲ្យ5បងបានទេថាព្រោះតែហេតុអ្វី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 ស្អែកក្នុងសាំគេ5ឆ្នាំពេលរលីសូនហើយទូកម្មគឺនៅតែចិត្តនឹងណាប់ក្នុងនឹងបងក៏នៅស្នាប់ចាំទេពេលយើងផ្ដើមចាំដៃចាំទេពេលយើងផ្ដើមនិស័យមកដល់ពេលនេះបែកគួរហើយអ្វីគួរហើយអ្វីគួរហើយអ្វីគេទៅជារបស់គេលេងបោះគឺស្បាយចិត្តគឺជូនបងអញបងឲ្យតែគេស្បាយចិត្តឲ្យតែគេមកជំនគេនឹងស្បាយរហូតគាត់ចម្រៀងនេះបងឯងហើយបងឈ្មោះនៅខ្លួនឯងបងធ្វើមិនមែនសំដែងអ្វីទាំងអស់ជារឿងមិនប្រឌិតមិនមែនជារឿងកំ ប្លែងអ្វីទាំងអស់បងមិនជួយពីខ្លួនឯងថាបងមានគោលរឿងអីបានជាអូនចាក់ចេញទៅដោយមិនប្រាប់ថាហេតុអ្វីថាបើបងឯងមានស្រីគាត់ចិត្តរូបពីស្រីឬដើរលេងមកស៊ីរាល់ថ្ងៃមិនដែលគាត់ពីសោះច្រណៃសោះថាអូនចាក់ចេញទៅដោយគ្មានចិត្តអាឡ័យឬក៏មកពីគ្រួសារម៉ាក់ប៉ាឬបងស្រីតែបងមិនជឿថាអូនបែរដែលមានថ្មីទោះបើចង់បែកចិត្តមិនបាញ់ចាំ5ឆ្នាំឡើយស្ដេចតែណាហើយសុំជូនក៏សូមឲ្យអូនជួបគូល្អបានអ្នកមានកុំឲ្យក្រសូមឲ្យអូនជួបតែសុខកុំឲ្យទុកកុំឲ្យជួមឡើយទឹកភ្នែកពីមាននៅថ្ងៃស្អែកបីគ្រប់យ៉ាងវានឹងផ្លែកតែចម្លែកព្រោះហេតុអ្វីបានជាបែកស្នេហាខំសាំគេ5ឆ្នាំប្រែរលីសូនឬទូកម្មគឺនៅតែចិត្តនឹងដាប់ក្នុងនឹងបងក៏នៅស្ដាប់ចាប់ទេពេលយើងផ្ដើមចាប់ដៃចាប់ទេពេលយើងផ្ដើមនិស័យមកដល់ពេលនេះបែកគួរហើយអ្វីគួរហើយអ្វីគួរហើយអ្វីស្នេហាខំសាំគេ5ឆ្នាំប្រែរលីសូនឬទូកម្មគឺនៅតែចិត្តនឹងដាប់ក្នុងនឹងបងក៏នៅស្ដាប់ចាប់ទេពេលយើងផ្ដើមចាប់ដៃចាប់ទេពេលយើងផ្ដើមនិស័យមកដល់ពេលនេះបែកគួរហើយអ្វីគួរហើយអ្វីគួរហើយអ្វីតែជារបស់គេលេងខ្មោចស្បាយចិត្តទៅជូនបងអញបងឲ្យតែគេស្បាយចិត្តឲ្យតែគេមកជំនគេនឹងស្បាយរហូត